ធីព័ត៌មានដោយសឿងភិរៈមនុស្ស8នាក់ត្រូវបានចោទប្រកាន់រឿងលាក់ទុកអាវុធដើម្បីប្រឆាំងរដ្ឋាភិបាលតុលាការកំពូលបង្វិលសំណុំរឿងលោកនីចារ្យាមកស្លាតវិញព្រោះគ្មានភស្តុតាងក៏ចោទថាថ្ងៃដំបូងនៃដំណើរការចោះឈ្មោះបោះឆ្នោតឆ្នាំ2018ស្ងប់ស្ងាត់លោកនាយករដ្ឋមន្ត្រីជប៉ុនផ្លាស់ប្តូររដ្ឋមន្ត្រីការពារជាតិរបស់លោកបាតុកម្មនៅហុងកុងប្រឆាំងនឹងការរឹតបន្តឹងសិទ្ធិសេរីភាពពីសំណាក់ក្រុងប៉េកាំងមនុស្សចំនួន8នាក់ក្នុងនោះមានស្រីម្នាក់ផងត្រូវបានតុលាការចោទប្រកាន់ពីបទចូលរួមក្នុងក្រុមជនប្រដាប់អាវុធខុសច្បាប់បន្ទាប់ពីសមត្ថកិច្ចបានឃាត់ខ្លួនជាបន្តបន្ទាប់ដោយរកឃើញអាវុធចំនួន28ដើមនិងគ្រាប់កំភ្លើងជាច្រើនទៀតជនសង្ស័យទាំងនោះត្រូវបានចោទប្រកាន់ថាជាក្រុមប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតអង្គបុណ្យធនរាយការណ៍លោកខៀវសុភ័ក្ររដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងមហាផ្ទៃបានបញ្ជាក់ប្រាប់វិទ្យុបរាងអន្តរជាតិ FV ថាសមត្ថកិច្ចបច្ចុប្បន្នឃាត់ខ្លួនជនសង្ស័យទាំង8នាក់នោះមែនជាមួយគ្នានោះដែរតំណាងអัยការក៏បានសម្រេចចាប់ប្រកាន់មនុស្សទាំង8នាក់នោះពីបទរៀបចំចាត់តាំងក្រុមប្រដាប់អាវុធសន្និធិអាវុធនិងគ្រឿងផ្ទុះដោយគ្មានការអនុញ្ញាតនិងពីបទចូលរួមក្នុងក្រុមជនប្រដាប់អាវុធទៅតាមមាត្រា485មាត្រា486និងមាត្រា488នៃក្រមព្រហ្មទណ្ឌនេះបើតាមលោកលីសុផាន់ណាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញដែលបានឆ្លើយតបតាម Telegram មកកាន់អ្នកសារព័ត៌មានវិទ្យុបារាំងនៅព្រឹកថ្ងៃអង្គារដោយឡែកលោកឆាយគឹមខឿននាយសេនាធិការនៃអគ្គស្នងការនគរបាលជាតិបានអះអាងថាលោកមិនអាចផ្ដល់ព័ត៌មានលម្អិតបានទេជាមួយករណីនេះដោយថាកំពុងស្ថិតក្នុងប្រតិបត្តិការស៊ើបអង្កេតបន្តទៀតរបស់សមត្ថកិច្ចហើយថាវាពាក់ព័ន្ធទៅនឹងសន្តិសុខជាតិតែតាមព័ត៌មានជាច្រើនបានផ្សាយថាជនសង្ស័យទាំងនោះត្រូវបានចាប់ខ្លួននៅខេត្តកំពង់ស្ពឺខេត្តកំពតនិងខេត្តពោធិ៍សាត់កាលពីចុងខែកញ្ញាឆ្នាំ2018នេះហើយត្រូវបានបញ្ជូនទៅកាន់តុលាការកាលពីថ្ងៃទី30ខែកញ្ញាកាសែតរដ្ឋស្មីកម្ពុជាក៏បានផ្សាយថាតាមចម្លើយរបស់ជនសង្ស័យបានសារភាពថាក្រុមពួកទាំងនោះគឺចង់ងើបបះបោប្រឆាំងរដ្ឋាភិបាលនិងស្វះស្វែងរកប្រភពហិរញ្ញវត្ថុកាសែតដែលស្និទ្ធនឹងរដ្ឋាភិបាលមួយនេះក៏បានឲ្យដឹងទៀតថាអាវុធដែលដកហូតបានគឺមានអាការស្វាយបត់ចំនួន25ដើមត្រូវបានជនសង្ស័យកប់លាក់ទុកនៅក្នុងដីនៅក្នុងសង្កាត់ទុនសៀងខណ្ឌព្រែកភ្នៅនិងពីដើមទៀតលាក់ទុកនៅភូមិដេកជោកបាល់ដំរីស្រុកឈូកខេត្តកំពតខណៈកំភ្លើងសេកាសេមួយដើមទៀតត្រូវបានរកឃើញលាក់ទុកនៅក្នុងស្រុកក្រគរខេត្តពោធិ៍សាត់ក្រៅពីកំភ្លើងទាំងនេះសមត្ថកិច្ចក៏រកឃើញគ្រាប់អាការចំនួន17គ្រាប់និង M16 ចំនួន20គ្រាប់ផងដែរតុលាការកំពូលបានប្រកាសសាលដីកាកាលពីថ្ងៃច័ន្ទសម្រាប់បង្វិលសំណុំរឿងលោកនីចារ្យាកាលពីឆ្នាំ2016ទៅជំនុំជម្រះសាជាថ្មីនៅសាលាតើវិញដោយផ្អែកលើភាពខ្វះខាតនៃភស្តុតាងអង្គការឃ្លាំមើលសិទ្ធិមនុស្សស្វាគមន៍ការសម្រេចរបស់តុលាការកំពូលប៉ុន្តែបានស្នើសុំឲ្យសាលាតើទម្លាក់បទចោទទាំងអស់លើលោកនីចារ្យាត្បិតតែគ្មានភស្តុតាងបង្ហាញថាលោកមានកំហុសនោះទេសូមស្ដាប់សួងសុខភារីតុលាការកំពូលកាលពីថ្ងៃច័ន្ទបានសម្រេចបង្វិលសំណុំរឿងរបស់លោកនីចារ្យាឲ្យទៅសាលាអូតូចាត់ការឡើងវិញតាក់ទងនឹងបទចោទចំនួន3ដែលមន្ត្រីតុលាការខេត្តសៀមរាបបានប្តឹងទៅលើលោកនីចារ្យាលោកនីចារ្យាអតីតមន្ត្រីសមាគមការពារសិទ្ធិមនុស្សអាត់ហុកហើយបច្ចុប្បន្នជាអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូចបោបានរងនឹងការចោទប្រកាន់ពីបទបរិហាកេបទប្តឹងបរិហាបង្កាត់កេនិងបទផ្សព្វផ្សាយនៅការអត្ថាធិប្បាយដើម្បីធ្វើសម្ពាធលើយុត្តាធិការ
បទចោទទាំងនេះត្រូវបានយោងតាមមាត្រា305មាត្រា311និងមាត្រា522នៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាដែលត្រូវបានចោទប្រកាន់កាលពីថ្ងៃទី22ខែកញ្ញាឆ្នាំ2016ជាបទចោទដែលសាលាដំបងរាជធានីភ្នំពេញបានផ្តន្ទាទោសដាក់ពន្ធនាគារ6ខែនិងពិន័យជាប្រាក់ចំនួន6លានរៀលប៉ុន្តែត្រូវបានលោកនីចរិយាប្តឹងមកសាលាអូតូហើយសាលាអូតូសម្រេចដំកល់ទុកសំណុំរឿងនោះជាបានការកាលពីខែធ្នូឆ្នាំ2016សូមបញ្ជាក់ថាលោកនីចរិយាត្រូវបានចោទប្រកាន់តាមបណ្ដឹងលោកសុកកៅបណ្ឌិតព្រះរាជអាជ្ញារងនិងលោកគីរធីចៅក្រមស៊ើបសួរនៃសាលាដំបូងខេត្តសៀមរាបពាក់ព័ន្ធនឹងការអត្ថាធិប្បាយរបស់លោកដែលបានធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានចំនួន2កាលពីខែឧសភាឆ្នាំ2015ដើម្បីស្នើសុំឲ្យមានការស៊ើបអង្កេតទៅលើភាពមិនប្រក្រតីផ្នែកផ្លូវច្បាប់ជុំវិញដំណោះស្រាយចំនួនដីធ្លីមួយក៏ដូចជាស្នើសុំឲ្យមានការដោះលែងជនរងគ្រោះនៃការរំលោភសិទ្ធិដីធ្លីចំនួន2នាក់ដែលត្រូវបានឃុំខ្លួនក្នុងពន្ធនាគារលោកអំសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតរបស់អង្គការឃ្លាំមើលនិងការពារសិទ្ធិមនុស្សលីកាដូបានប្រាប់វិទ្យុបារាំងថាមូលហេតុដែលតុលាការកំពូលវេសំណុំរឿងនោះមកសាលាអូតូវិញព្រោះតែសាលាអូតូមិនបានពិនិត្យមើលសម្ដីជាក់ស្ដែងរបស់លោកនីចរិយានោះទេដោយពិនិត្យមើលតែលើការចុះផ្សាយរបស់សារព័ត៌មានតាមលោកអំសំអាតការសម្រេចរបស់តុលាការកំពូលគឺជារឿងត្រឹមត្រូវតាមច្បាប់ប៉ុន្តែលោកបានស្នើសុំឲ្យសាលាអូតូទម្លាក់ចោលរាល់បទចោទប្រកាន់លើលោកនីចរិយាត្បិតតែបាត់ចោតនោះគ្មានភស្តុតាងគ្រប់គ្រាន់សូមជម្រាបជូនថាក្រៅពីបាត់ចោតទាំង3នេះលោកនីចរិយាក៏នៅប្រឈមនឹងបាត់ចោតមួយទៀតពីបាត់សំគំនិតសោកប៉ាន់សាក់សីនៅក្នុងរឿងក្តីរវាងនាងខុមច័ន្ទតារាទីហើយស្រីមុំជាមួយលោកកំសខាបណ្ដាញសង្គមព្រៃឡង់បានអះអាងតាមរយៈសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនថាជនល្មើសអាណាធិបតេយ្យអ្នកមានអំណាចនិងមន្ត្រីមូលដ្ឋានមួយចំនួននៅតែបន្តសកម្មភាពកាប់និងដឹកឈើចេញពីតំបន់ព្រៃឡង់និងសកម្មភាពកាប់រានដីព្រៃជាច្រើនកន្លែងដើម្បីបង្ហាញបញ្ហាទាំងនេះបណ្ដាញព្រៃឡង់នឹងធ្វើសន្និសីទសារព័ត៌មានមួយនៅថ្ងៃទី4ខែតុលាខាងមុខនេះសូមជម្រាបជូនថាព្រៃឡង់គឺជាព្រៃដែលមានទំហំធំជាងគេបំផុតនៅតំបន់អណ្ដូមុខនៅតំបន់ឥណ្ឌូភូមានឹងត្រូវបានរដ្ឋាភិបាលបង្កើតជាដែនជម្រកសត្វព្រៃព្រៃឡង់តាមអនុក្រឹត្យចុះថ្ងៃទី9ខែឧសភាឆ្នាំ2016កន្លងទៅការិយាល័យចុះឈ្មោះបោះឆ្នោតស្ថិតនៅឃុំសង្កាត់ជិត2000បានបើកដំណើរការចុះឈ្មោះបោះឆ្នោតហើយចាប់ពីថ្ងៃទី1ដល់ថ្ងៃទី18តុលាអ្វីជាការកត់សម្គាល់ក្រៅពីតម្រូវឲ្យពលរដ្ឋអញ្ជើញមកចុះឈ្មោះនៅសាលាឃុំសង្កាត់មន្ត្រីកោចបក៏ធ្វើដំណើរទៅតាមភូមិដើម្បីទទួលចុះឈ្មោះពលរដ្ឋផងដែរប៉ុន្តែយ៉ាងណាក៏ដោយអ្នកនាំពាក្យកោចបឲ្យដឹងថាដំណើរការចុះឈ្មោះបោះឆ្នោតឆ្នាំ2018នៅថ្ងៃដំបូងស្ងប់ស្ងាត់យើងស្ដាប់អ៊ីងគីមហុងសេចក្តីប្រកាសព័ត៌មានរបស់កោចបឲ្យដឹងថារយៈពេល5ថ្ងៃដំបូងក្នុងអំឡុងពេល18ថ្ងៃដំណើរការចុះឈ្មោះបោះឆ្នោតថ្មីដែលមានពលរដ្ឋចិត្តកន្លះលាននាក់នេះគឺត្រូវបានធ្វើឡើងនៅសាលាឃុំសង្កាត់ហើយ9ថ្ងៃក្រោយមកទៀតទើបមន្ត្រីកោចបអញ្ជើញទៅចុះឈ្មោះពលរដ្ឋនៅក្នុងភូមិនិង4ថ្ងៃចុងក្រោយត្រឡប់មកចុះឈ្មោះនៅសាលាឃុំសង្កាត់វិញអ្នកនាំពាក្យគណៈកម្មការជ្រៀបចំការបោះឆ្នោតលោកហងពុទ្ធាថ្លែងនៅថ្ងៃទី2តុលានេះថាដំណើរការចុះឈ្មោះបោះឆ្នោតថ្ងៃដំបូងគឺថ្ងៃទី1តុលាម្សិលមិញមានសភាពស្ងប់ស្ងាត់បន្តិចដោយសារតែពេលវេលានេះជារដូវវស្សានិងជាឱកាសនៃបុណ្យកាន់បិណ្ឌតែក៏ច្បងរំពឹងថាពលរដ្ឋមានអាយុចាប់ពី18ឆ្នាំឡើងទៅឬអ្នកដែលមានបញ្ហាឈ្មោះខុសជាដើមនឹងសម្រុកទៅចុះឈ្មោះនិងពិនិត្យឈ្មោះនៅគៀកថ្ងៃប្រជុំធំព្រោះតែជាឱកាសឈប់សម្រាកពេញលេញ
បើតាមលោកហងពុធាការដែលកើចបោដាក់ចេញដំណើរការថ្មីចុះឈ្មោះបោះឆ្នោតថ្មីចុះទៅភូមិឃុំពលរដ្ឋរស់នៅគឺដើម្បីបង្ខិតសេវាឲ្យនៅចិត្តពលរដ្ឋសូមរំលឹកថាការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2018ធ្វើឡើងចំពោះតែពលរដ្ឋមានសិទ្ធិបោះឆ្នោតហើយពុំទាន់បានចុះឈ្មោះពីមុនមកនិងពលរដ្ឋដែលទើបតែគ្រប់អាយុ18ឆ្នាំដែលគិតត្រឹមរយៈពេលមុនឬកើតត្រឹមថ្ងៃទី1ខែមករាឆ្នាំ2018ក្រៅពីនេះការចុះឈ្មោះបោះឆ្នោតក៏តម្រូវផងដែរសម្រាប់អ្នកផ្លាស់ប្តូរលំនៅឋានការកែតម្រូវឈ្មោះការស្រង់និងការលុបឈ្មោះចំពោះអ្នកទទួលមរណភាពនិងអ្នកត្រូវបានដកសិទ្ធិបោះឆ្នោតបណ្ដាអាសន្នផ្អែកតាមការបង្ហាញរបស់កោជបចំនួនអ្នកចុះឈ្មោះបោះឆ្នោតថ្មីនៅឆ្នាំ2018នេះប្រហែលជាង 489,000 នាក់ជាមួយគ្នានេះក៏លុបឈ្មោះអ្នកបោះឆ្នោតចេញពីបញ្ជីជាង 90,000 នាក់ផងដែរបន្ថែមលើនេះកោជបបានអំពាវនាវពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចាស់ក្នុងឆ្នាំ2018ត្រូវទៅពិនិត្យមើលឈ្មោះរបស់ខ្លួនដែលបិទនៅតាមសាលាឃុំសង្កាត់ដើម្បីឲ្យប្រកាសថាខ្លួនពិតជាមានឈ្មោះនិងទិន្នន័យត្រឹមត្រូវនៅក្នុងបញ្ជីបោះឆ្នោតអ្នកនាំពាក្យរាជរដ្ឋាភិបាលបានចេញសេចក្តីថ្លែងការណ៍ចាត់ទុកការតតាំងមតិរបស់បរទេសក៏ដូចជាប្រជាពលរដ្ឋមានដើមកំណើតខ្មែរមួយចំនួនរស់នៅឯនាយសមុទ្រថាគ្មានអ្វីក្រៅពីការបង្កើតព្រឹត្តិការណ៍ព័ត៌មាននិងការឈ្លានពានអធិបតេយ្យភាពរបស់កម្ពុជាតែប៉ុណ្ណោះហើយនេះគឺជាករណីដែលមិនអាចទទួលយកបានលោកផៃស៊ីផានអះអាងថារាជរដ្ឋាភិបាលកម្ពុជាដែលកើតចេញពីជំរឿននៃឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរតាមរយៈការបោះឆ្នោតដែលមានច្រើនជាង90%គ្រប់គ្រងនិងទទួលស្គាល់រដ្ឋាភិបាលអាណត្តិទី6ដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានសិទ្ធិនឹងការទទួលខុសត្រូវលើជោគវាសនារបស់ប្រជាពលរដ្ឋខ្មែរដែលជាកាតព្វកិច្ចរបស់រដ្ឋាភិបាលក្នុងកិច្ចការលើកដំកើងនឹងការពារសេចក្តីថ្លែងការណ៍នេះធ្វើឡើងបន្ទាប់ពីប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានវិលត្រឡប់ពីសហរដ្ឋអាមេរិកមកវិញអាមេរិកជាទីដែលលោកនាយករដ្ឋមន្ត្រីឡើងថ្លែងនៅអង្គការសហប្រជាជាតិខណៈដែលមានការធ្វើបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈប្រតិភូជាន់ខ្ពស់កម្ពុជាបានវិលត្រឡប់មកដល់ប្រទេសកម្ពុជាវិញហើយនៅរសៀលថ្ងៃច័ន្ទម្សិលមិញនេះបន្ទាប់ពីចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិលើកទី73ចាប់ពីថ្ងៃទី27ដល់ថ្ងៃទី30ខែកញ្ញាកន្លងទៅនេះលោកកៅកឹមហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានថ្លែងប្រាប់អ្នកកាសែតបន្ទាប់ពីគណៈប្រតិភូកម្ពុជាមកដល់ព្រលានយន្តហោះអន្តរជាតិភ្នំពេញថាទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដោតទៅលើការងារចំនួន3គឺទី1ពាក់ព័ន្ធនឹងការងារការទូតពហុភាគីទី2គឺជំនួបទ្វេភាគីនិងទី3ការជួបសំណេះសំណាលជាមួយពលរដ្ឋខ្មែរនៅអាមេរិកនិងមកពីកាណាដាក្រៅពីលើកឡើងពីជំនួបជាមួយថ្នាក់ដឹកនាំនៃប្រទេសមួយចំនួននិងក្រុមហ៊ុនអាមេរិកលោកកៅកឹមហួនបានលំអិតពីជំនួបរវាងលោកហ៊ុនសែននិងអគ្គលេខាធិការអង្គការសហប្រជាជាតិលើកកិច្ចព្រមព្រៀងបន្តមជ្ឈមណ្ឌលសិទ្ធិមនុស្សអង្គការសហប្រជាជាតិរយៈពេល2ឆ្នាំទៀតទី2ភាគីទាំងពីរជជែកគ្នារឿងស្លាកដីខ្មែរក្រហមនិងទី3ជំវិញការចូលរួមរបស់កងកម្លាំងកម្ពុជានៅក្នុងបេសកកម្មថែរក្សាសន្តិភាពអង្គការសហប្រជាជាតិសូមអញ្ជើញស្ដាប់ប្រសាសន៍លោកកៅកំហួនដែលជាការរៀបចំជួបដោយញឹមសុផលសម្ដេចព្រះមន្ត្រីបានជំរាបជូនអាយដមអគ្គលេខាធិការអំពីកិច្ចសហការរវាងប្រទេសកម្ពុជាជាមួយអង្គការសហភាពនេះទៅលើ3ចំណុចសំខាន់ៗទី1ពាក់ព័ន្ធនឹងមជ្ឈមណ្ឌលសិទ្ធិមនុស្សអង្គការសហភាពជាតិដែលគ្រោងនឹងចាប់អាណត្តិនៅចុងឆ្នាំ2018នេះ
សម្ដេចនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យមជ្ឈមណ្ឌលសិទ្ធិមនុស្សបង្ការសង្គ្រាមបន្តរយៈពេល2ឆ្នាំទៀតហើយកិច្ចព្រមព្រៀងនេះនឹងធ្វើឡើងនៅទីក្រុងជីនីវ៉ានៅខែតុលានេះនៅពេលទស្សនកិច្ចរបស់សម្ដេចទៅទីក្រុងជីនីវ៉ានេះហើយខាងភាគីកម្ពុជាឯកឧត្តមបណ្ឌិតរដ្ឋមន្ត្រីប្រមរ័យក្រសួងការបរទេសសហអន្តរជាតិនិងសញ្ញេជាមួយតំណាងស្នងការរបស់អង្គការសហជីវិតទទួលខុសត្រូវផ្នែកសិទ្ធិមនុស្សនេះបាទទី2ពាក់ព័ន្ធនឹងតឡាការស្មៃក្រហមបាទដែលសម្ដេចនាយករដ្ឋមន្ត្រីបានលើកឡើងដែរនៅពេលនេះគឺនៅពេលចំនួននឹងគឺថាសម្ដេចបន្តគោលនយោបាយដដែលបានន័យថាខាងភាគីកម្ពុជាយើងទទួលត្រូវរាល់ចំណាយរីឯខាងអង្គការសហជីពអន្តរជាតិហើយអន្តរជាតិនឹងទទួលត្រូវជាពិសេសអង្គការសហជីពមានការអំពាវនាវដល់ការគ្រប់គ្រងនេះហើយប្រទេសកម្ពុជាឬថាកម្ពុជាក៏គ្រប់គ្រងដែរលើពីនេះទៀតពាក់ព័ន្ធចំណុចទី3គឺវិភាគធានរបស់ប្រទេសកម្ពុជាយើងទៅដល់បេសកកម្មការថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិចំណុចនេះគឺសម្ដេចយុនរៃក៏បានលើកដែរអំពីកន្លងមកកម្ពុជាបានចូលរួមយ៉ាងសកម្មហើយទៅមុខទៀតកម្ពុជានឹងចូលរួមបន្ថែមទៀតនៅក្នុងចំណុចទាំង3នេះខ្ញុំសូមជម្រាបជូនផងដែរថាឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិបានអរគុណសម្ដេចយុនរៃជាពិសេសការបន្ត2ឆ្នាំទៀតរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅប្រទេសកម្ពុជានេះហើយក៏ពាក់ព័ន្ធនឹងតឡាការខ្មែរក្រហមនេះគាត់នឹងបន្តធ្វើការងារខាងផ្នែក UN បងការសុខាជាមួយប្រទេសកម្ពុជាយើងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី2ខែតុលានេះបានផ្ញើសារចូលរួមរំលែកទុក្ខជូនប្រធាននាយកដ្ឋានឥណ្ឌូនេស៊ីចំពោះគ្រោះធម្មជាតិរំជួយដីនិងរលកយក្សស៊ូណាមីសម្លាប់មនុស្សនិងបាត់ខ្លួនរាប់ពាន់នាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងនាមរដ្ឋាភិបាលកម្ពុជាចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំនិងអាណត្តិអាសូរបំផុតហើយកម្ពុជាឈរគៀកស្មារួមជាមួយឥណ្ឌូនេស៊ីក្នុងគ្រាមានទុក្ខដោយគ្រោះមហន្តរាយនេះព័ត៌មានចុងក្រោយដែលវិទ្យុបារាំងអន្តរជាតិទទួលបានចំនួនអ្នកស្លាប់មានប្រមាណជា 1,000 នាក់លោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe នៅថ្ងៃអង្គារនេះបានផ្លាស់ប្តូររដ្ឋមន្ត្រីការពារជាតិរបស់លោកប៉ុន្តែបុគ្គលសំខាន់មួយចំនួនក្នុងគណៈរដ្ឋមន្ត្រីរបស់លោកមិនមានការផ្លាស់ប្តូរនោះទេលោក Itsunori Onodera រដ្ឋមន្ត្រីក្រសួងការពារជាតិរបស់លោកអាបេដែលឡើងកាន់តំណែងកាលពីខែសីហាឆ្នាំ2017ត្រូវបានជំនួសដោយលោក Takeshi Iwaya ដែលមានអាយុ61ឆ្នាំជាអ្នកនយោបាយជើងចាស់ធ្លាប់មានតួនាទីជាអនុរដ្ឋមន្ត្រីការពារជាតិនិងកិច្ចការបរទេសការរុះរើរដ្ឋមន្ត្រីរបស់លោកធ្វើឡើងបន្ទាប់ពីលោកបានជាប់ឆ្នោតជាមេដឹកនាំគណៈបកប្រជាធិបតេយ្យសេរីកាលពីខែមុនហើយលោកអាបេត្រូវបានគេចាត់ទុកថាជានាយករដ្ឋមន្ត្រីដែលកាន់តំណែងយូរជាងគេក្នុងប្រទេសជប៉ុនអ៊ីរ៉ង់បានអះអាងនៅថ្ងៃច័ន្ទម្សិលមិញថាខ្លួនបានបើកការវាយប្រហារលើក្រុមជីហាត់នៅស៊ីរីដោយការបាញ់មីស៊ីលនិងប្រើយន្តហោះគ្មានមនុស្សបើកដើម្បីឆ្លើយតបនៅទង្វើរបស់ពួកគេដែលបានវាយប្រហារលើក្បួនព្យុហយាត្រាយោធាអ៊ីរ៉ង់អ៊ីរ៉ង់បញ្ជាក់ថាទណ្ឌកម្មផ្សេងៗទៀតលើក្រុមជីហាត់កំពុងបន្តធ្លាក់មកសូមជម្រាបជូនថាការបាញ់ប្រហារកាលពីខែកញ្ញាកន្លងទៅក្នុងទីក្រុងមួយរបស់អ៊ីរ៉ង់នឹងបណ្តាលឲ្យមនុស្សស្លាប់24នាក់ត្រូវបានអង្គការរដ្ឋអ៊ីស្លាមប្រកាសថាជាស្នាដៃរបស់ខ្លួនបណ្ដាជនហុងកុងរាប់ពាន់នាក់បាននាំគ្នាចេញធ្វើបាតកម្មនៅថ្ងៃច័ន្ទដើម្បីនាំគ្នាតវ៉ាប្រឆាំងនឹងនយោបាយរបស់រដ្ឋាភិបាលក្រុងប៉េកាំងដែលពួកគេយល់ថាជាការរឹតបន្តឹងកាន់តែខ្លាំងឡើងនៅសិទ្ធិសេរីភាពនិងស្វ័យត្តភាពនៃដែនដីហុងកុងបាតកម្មនេះបានកើតឡើងតែមួយសប្តាហ៍ប៉ុណ្ណោះក្រោយពីអាជ្ញាធរហុងកុងបានប្រកាសបិទគណៈបកមួយដែលមាននានាការឯករាជ្យនិយមសេនឌីណារីកាបាតកម្មនៅថ្ងៃច័ន្ទទី1តុលានេះ
គឺចំនឹងថ្ងៃបុណ្យជាតិដែលបកគូមីនីសចិនកំណត់យកជាថ្ងៃរំលឹកខួបនៃការចាប់កំណើតរបបសាធារណរដ្ឋប្រជាមានិតចិនក៏ប៉ុន្តែជារៀងរាល់ឆ្នាំសកម្មជនប្រជាធិបតេយ្យនៅហុងកុងតែងតែនាំគ្នាឆ្លៀតយកឱកាសនេះដើម្បីធ្វើបាតកម្មតវ៉ាជំទាស់ទៅនឹងការជ្រៀតជ្រែករបស់រដ្ឋាភិបាលក្រុងពេកាំងមកលើកិច្ចការរបស់ហុងកុងដែលជាដែនដីស្វ័យ័តនិងជាពិសេសគឺតវ៉ាប្រឆាំងទៅនឹងវិធានការរដ្ឋបတ်សិទ្ធិសេរីភាពរបស់ប្រជាជនហុងកុងការព្រួយបារម្ភពីការរដ្ឋបတ်សិទ្ធិសេរីភាពពីសំណាក់រដ្ឋាភិបាលក្រុងពេកាំងនេះកំពុងតែកើតមានកាន់តែខ្លាំងឡើងក្រោយពីអាញាធរទើបនឹងបានចេញបំរាមលែងឲ្យគណៈបកឯករាជ្យនិយមមួយធ្វើសកម្មភាពនៅហុងកុងតទៅទៀតដោយលើកយកហេតុផលសន្តិសុខជាតិមកធ្វើជាសំអាងមេដឹកនាំចលនាប្រជាធិបតេយ្យហុងកុងគឺ Joshua Wong ដែលបានចូលរួមនៅក្នុងបាតុកម្មនៅថ្ងៃច័ន្ទនេះដែរបានលើកឡើងពីក្តីបារម្ភថាគណៈបករបស់លោកក៏អាចនឹងត្រូវប្រឈមមុខនឹងការហាមឃាត់ពីសំណាក់អាជ្ញាធរដូចគ្នានេះដែរដោយសារតែគណៈបកនេះតែងតែធ្វើការតស៊ូមតិការពីស្វ័យត្ថភាពនៅហុងកុងទល់នឹងការលូកដៃជ្រៀតជ្រែកពីសំណាក់បកកុម្មុយនីសចិនក៏ប៉ុន្តែអ្វីដែលជាការកត់សម្គាល់ប្រជុំមុខនឹងក្តីបារម្ភអំពីការកើនឡើងនៃនយោបាយរដ្ឋបတ်សិទ្ធិសេរីភាពពីសំណាក់ក្រុងពេកាំងនេះចំនួនអ្នកចូលរួមបាតកម្មនៅថ្ងៃច័ន្ទបែរជាមានចំនួនធ្លាក់ចុះទៅវិញបើធៀបទៅនឹងឆ្នាំមុនៗយោងតាមទូលេខដែលផ្ដល់ដោយអាជ្ញាធរបាតកម្មនៅថ្ងៃច័ន្ទនេះមានមនុស្សចូលរួមប្រមាណជា 1,500 អ្នកប៉ុណ្ណោះរីឯអ្នកយកការឲ្យទីភ្នាក់ងារព័ត៌មានអាយពេលដែលថត់នៅទីតាំងបាតកម្មបានសង្កេតឃើញថាចំនួនបាតកោទំនងជាមានច្រើនជាងទូលេខរបស់អាជ្ញាធរក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយក៏នៅតែតិចជាងយ៉ាងដាច់ឆ្ងាយពីបាតកម្មកាលពីឆ្នាំ2017កន្លងទៅដែលកាលនោះមានមនុស្សចូលរួមរហូតដល់ទៅរាប់ម៉ឺននាក់យោងតាមសកម្មជនប្រជាធិបតេយ្យហុងកុងការធ្លាក់ចុះនៃចំនួនអ្នកចូលរួមបាតកម្មនេះគឺដោយសារតែប្រជាជនជាពិសេសគឺយុវជនហុងកុងមួយចំនួនមានការធ្លាក់ទឹកចិត្តក្រោយពីការតវ៉ាប្រឆាំងយ៉ាងខ្លាំងក្លាអស់រយៈពេលប្រមាណឆ្នាំកន្លងទៅនេះជាពិសេសគឺចាប់តាំងពីឆ្នាំ2014មកហាក់ដូចជាមិនបានទទួលលទ្ធផលអ្វីក្នុងពេលដែលឥទ្ធិពលរបស់បកកុម្មុយនីសចិននៅហុងកុងចេះតែបន្តកើនឡើងឥតឈប់ឈរពីមួយថ្ងៃទៅមួយថ្ងៃរលកក្រុមជួយដី2បានវាយប្រហារប្រទេសឥណ្ឌូនេស៊ីជាថ្មីនៅព្រឹកថ្ងៃទី2ខែតុលានេះនៅក្បែរកោះសាំបានេះបើតាមការបញ្ជារបស់ក្រុមអ្នកវិទ្យាសាស្ត្រផ្នែកភូមិសាស្ត្ររបស់អាមេរិកក្រុមជួយដីនេះមានកម្រិតប្រមាណ 5.9 រិកតឺនិងជម្រៅ30គីឡូម៉ែត្រស្ថិតនៅចម្ងាយប្រមាណ40គីឡូម៉ែត្រពីឆ្នេរនៃកោះសាំបាសូមជម្រាបជូនថាកោះសាំបាមានចម្ងាយប្រមាណ 1,600 គីឡូម៉ែត្រពីភាគខាងត្បូងក្រុងប៉ាលូប្រទេសឥណ្ឌូនេស៊ីប៉ាលូជាក្រុងមួយដែលកាលពីថ្ងៃសុក្របានរងការវាយប្រហារដោយក្រុមជួយដីនិងរលកស៊ូណាមីសម្លាប់មនុស្សជិត 1,000 នាក់និងធ្វើឲ្យខូចខាតរចនាសម្ព័ន្ធផ្សេងទៀតជាច្រើននៅថ្ងៃច័ន្ទម្សិលមិញនាវាចម្បាំងរបស់ចិនបានខិតទៅកាន់តែជិតនឹងនាវាចម្បាំងអាមេរិកក្នុងសមុទ្រចិនខាងត្បូងទន្ទឹមគ្នានេះដែរទីក្រុងប៉េកាំងថែមទាំងបានថ្កោលទោសនិងសម្ដែងការខឹងសម្បារយ៉ាងខ្លាំងក្រោយនាវាពីជាតិអាមេរិកឈ្មោះ USS Decatur បានធ្វើដំណើរនៅក្បែរតំបន់ទីប្រជុំកោះចំនួនក្នុងសមុទ្រចិនខាងត្បូងជាទីដែលទីក្រុងប៉េកាំងអះអាងថាជាកម្មសិទ្ធិរបស់ខ្លួនអ្នកនាំពាក្យកងទ័ពជើងទឹកអាមេរិកប្រចាំសមុទ្រPacific បញ្ជាក់ថានាវារបស់ចិនបានចូលក្បែរនាវាចម្បាំងរបស់អាមេរិកយ៉ាងកឃ្លឿននិងបានព្រមានឲ្យនាវាចម្បាំងរបស់អាមេរិកចេញពីតំបន់ដែលខ្លួនកំពុងឈរជើងទៀតផង
លោកចែមអាលីសិនជនជាតិអាមេរិកនិងលោកតាក់ស៊ូគូហូនជូជនជាតិជប៉ុនបានឈ្នះជ័យលាភីរង្វាន់ Nobel វិទ្យាសាស្ត្រឆ្នាំ2018គណៈកម្មការ Nobel សម្រាប់លើកទឹកចិត្តអ្នកស្រាវជ្រាវទាំងពីរដែលបានរកឃើញវិធីសាស្ត្រព្យាបាលជំងឺមហារីកកំណាតវិធីសាស្ត្រព្យាបាលនេះដោយមានការប្រើប្រាស់តាំងពី2-3ឆ្នាំមកនិងបានកាត់បន្ថយចំនួនអ្នកស្លាប់ដោយមហារីកស្បែកបានពាក់កណ្ដាលក្នុងមួយឆ្នាំយើងស្ដាប់អ៊ីងសុកមិញរង្វាន់ Nobel វិទ្យាសាស្ត្រឆ្នាំ2018ត្រូវបានប្រគល់ជូនលោកចែមអាលីសិនជនជាតិអាមេរិកនិងលោកតាស៊ូគូហូនជូជនជាតិជប៉ុនចំពោះស្នាដៃស្រាវជ្រាវបង្ហាញឲ្យឃើញអំពីយុទ្ធសាស្ត្រផ្សេងៗនៃការព្យាបាលប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកដោយប្រើកោសិកាដែលស្វាមនឹងមេរោគឬក៏កូលីកាសការព្យាបាលឲ្យដៃចំលើកោសិកាស្វាមដើម្បីឲ្យកោសិកានោះទៅបំពេញបេសកកម្មជាអ្នកការពារសរីរាង្គនិងងាកមកប្រឆាំងនឹងកោសិកាកាចចម្លែកពលគឺកោសិកាមហារីកវិញជ័យលីភីទាំងពីរបានធ្វើការស្រាវជ្រាវរោគវិធីសាស្ត្រព្យាបាលថ្មីនេះដាច់ដោយឡែកពីគ្នាកើតនៅឆ្នាំ1948លោកចេមអាលីសិនគឺជាសាស្ត្រាចារ្យនៅមជ្ឈមណ្ឌលប្រយុទ្ធប្រឆាំងនិងជំងឺមហារីកនៃសាកលវិទ្យាល័យតិចសាសសហរដ្ឋអាមេរិកលោកបានសិក្សាអំពីប្រូតេអ៊ីនដែលមានដំណើរការដូចជាហ្វ្រាំងទប់ប្រព័ន្ធការពារខ្លួននៅពេលបន្ធូរហ្វ្រាំងនិងនៅពេលដែលប្រឡែងកូលីកាការពារខ្លួនវានឹងទៅប្រឆាំងនឹងកោសិកាមហារីកឯចំណែកលោកតាស៊ូគូហុងជូជាជនជាតិជប៉ុនកើតនៅឆ្នាំ1942នៅខ្យូតូគឺជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យខ្យូតូតាំងពីឆ្នាំ1984មកបានរកឃើញប្រូតេអ៊ីនទី2មានសមត្ថភាពជាហ្វ្រាំងទប់ដែររបបគំហើញរបស់អ្នកទាំងពីរបានជំរុញឲ្យការព្យាបាលជំងឺមហារីកមានភាពប្រសើរជឿនលឿនគួរឲ្យកត់សម្គាល់ខ្លាំងជាពិសេសជំងឺមហារីកសួតនិងជំងឺមហារីកស្បែកមេឡានូមទីផ្សារផលិតថ្នាំព្យាបាលជំងឺមហារីកក៏បានរីកធំដល់ទៅប្រមាណ15,000,000 ដុល្លារនៅឆ្នាំនេះតាមរយៈរបបគំហើញរបស់អ្នកទាំងពីរអ្នកទាំងពីរធ្លាប់បានទទួលពានរង្វាន់តាំង Nobel អាស៊ីរួមគ្នាម្ដងហើយកាលពីឆ្នាំ2014ហើយនៅឆ្នាំនេះលោកទាំងពីរក៏មានកិត្តិយសខ្លាចជាជ័យលាភី Nobel វិទ្យាសាស្ត្ររបស់ Sweden ដ៏មានកិត្តិយសនុភាពទូទាំងពិភពលោករួមគ្នាទៀតជាមួយនឹងទឹកប្រាក់រង្វាន់ជិត1,000,000 អូរ៉ូចែកគ្នាជាពីរនៅក្នុងប្រទេសជប៉ុនលោក Danny Tamaki បានជាប់ឆ្នោតជាអភិបាលថ្មីនៃកោះ Okinawa ការតាមរយៈការបោះឆ្នោតកាលពីថ្ងៃអាទិត្យទី30កញ្ញាលទ្ធផលផ្លូវការចេញផ្សាយនៅថ្ងៃច័ន្ទទី1តុលាដឹងថាលោក Tamaki ទទួលបានសម្លេងគាំទ្រជិត400,000សម្លេងទល់នឹងគូប្រជែងរបស់លោកគឺលោក Atsushi Sakima គាំទ្រដោយលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe ដែលទទួលបានតែជាង310,000សម្លេងប៉ុណ្ណោះលោកតាម៉ាគីបានសន្យាបន្តប្រឆាំងនឹងគម្រោងសង់មូលដ្ឋានតបថ្មីមួយទៀតសម្រាប់ទីហ៊ានអាមេរិកនៅលើកោះអូគីណាវ៉ាតែទន្ទឹមគ្នានេះលោកតាម៉ាគីក៏បានបញ្ជាក់ពីការត្រៀមខ្លួនចរចាជាមួយលោកអាបេស្ដីពីការផ្ទេរមូលដ្ឋានតបអាកាសអាមេរិកទៅហ្វូតេនម៉ាគួចគុនធីរ៉ាជូនព័ត៌មានមានអាយុ58ឆ្នាំអភិបាលថ្មីនៃកោះអូគីណាវ៉ាលោកដេនីតាម៉ាគីបានសន្យានឹងដើរតាមគន្លងផ្លូវដែលត្រួសត្រាយដោយលោកអតីតអភិបាលលោកអតាកឺឈីអូណាហ្កាលោកអូណាហ្កាដែលបានទទួលមរណភាពនៅដើមខែសីហាកន្លងទៅដោយជំងឺតែងចេញមុខតតាំងយ៉ាងខ្លាំងក្លាទល់នឹងរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ្វីនសូអាបេនៅក្នុងគម្រោងសង់មូលដ្ឋានទ័ពអាមេរិកថ្មីមួយទៀតលើកោះអូគីណាវ៉ាអ្វីដែលលោកអាបេចង់បានគឺការផ្ទេរមូលដ្ឋានទ័ពអាកាសអាមេរិកនៅហ្វូថេនម៉ាទៅដាក់នៅកន្លែងថ្មីមួយទៀតលើកោះអូគីណាវ៉ា
គួររំលឹកជូនថាសេចក្តីសម្រេចផ្ទេរមូលដ្ឋានទ័ពអាកាសអាមេរិកពី Fulton Ma ទៅដាក់កន្លែងថ្មីត្រូវបានអនុម័តតាំងពីឆ្នាំ1997ដោយសំអាងលើហេតុផលសន្និសុខតែរហូតមកដល់បច្ចុប្បន្នការផ្ទេរនៃការសង់មូលដ្ឋានទ័ពអាមេរិកនៅកន្លែងថ្មីកំពុងជាប់គាំងដោយសារតែមានការជំទាស់យ៉ាងខ្លាំងពីប្រជាជនអូគីណាវ៉ាតាមពិតទៅអ្វីដែលប្រជាជននៅអូគីណាវ៉ាបន្តជំទាស់មិនមែនរឿងផ្ទេរមូលដ្ឋានទ័ពអាមេរិកពីកន្លែងមួយទៅដាក់កន្លែងមួយទៀតទេតែមិនឲ្យមានការសង់មូលដ្ឋានទ័ពថ្មីឬការផ្ទេរទៅដាក់នៅក្រៅកោះអូគីណាវ៉ាតែម្ដងចូលគំរេចថាទ័ពអាមេរិកចំនួន 50,000 នាក់ដែលកំពុងឈរជើងក្នុងទឹកដីជប៉ុនមានដល់ទៅ 3/4 បានបោះទីតាំងលើកោះអូគីណាវ៉ាតែនារយៈពេលប្រមាណឆ្នាំកន្លងទៅប្រជាជននៅអូគីណាវ៉ាបានត្អូញត្អែពីសម្លេងរំខានអសន្តិសុខនិងរឿងអាស្រូវជាច្រើនផ្សេងទៀតគេនៅមិនទាន់ដឹងថាតើរុកអភិបាលថ្មីលោកដេនីតាម៉ាគីនឹងមានវិធានការអ្វីខ្លះដើម្បីរារាំងការសង់មូលដ្ឋានទ័ពថ្មីទេអ្វីដែលគេដឹងលោកបានបញ្ជាក់ពីការត្រៀមខ្លួនចរចាជាមួយរដ្ឋាភិបាលលោកអាបេដើម្បីដោះស្រាយវិបត្តិប្រទាញប្រទុំមួយនេះជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកនេះកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិជាបន្តលោកនេះនឹងបានស្ដាប់ដំបូងគឺជានីតិប្រតិការកម្ពុជាប្រចាំថ្ងៃស្ដីអំពីមហាសន្និបាតអង្គការសហប្រជាជាតិជោគជ័យផ្នែកការទូតសម្រាប់កម្ពុជាឬបន្តមកគឺជានីតិទស្សនៈប្រតិការពិភពលោករៀបចំជូនដោយទូតគុនធីរ៉ាស្ដីអំពីអេស្ប៉ាញអ្វីទៅជាស្ថានភាពពិតនៅតំបន់កាតាឡូញ៉ាក្រោយការបោះឆ្នោតប្រជាមតិស្ដីពីឯករាជ្យកាលពីមួយឆ្នាំមុនក្រោយមកទៀតគឺជានីតិទស្សនៈសារព័ត៌មានរៀបចំជូនដោយស៊ូសុខភេរីចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងលោកមាននេះនឹងបានស្ដាប់នីតិប្រវត្តិសាស្ត្រខ្មែររបស់វ៉ាន់ឌីកអុនស្ដីអំពីសហប្រតិបត្តិការយោធារវាងបកកុម្មុយនីសខ្មែរនិងបកកុម្មុយនីសវៀតណាមព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបន្ទាប់ពីបេសកកម្មពីសហរដ្ឋអាមេរិកមកវិញបានអះអាងពីភាពជោគជ័យនៃបេសកកម្មរបស់លោកប៉ុន្តែសម្រាប់អតីតគណៈបកប្រឆាំងវត្តមានរបស់តំណាងរដ្ឋាភិបាលកម្ពុជានៅសហរដ្ឋអាមេរិកគឺជាការហៅទៅស្ដីបន្ទោសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យដឹងថាដំណើរបេសកកម្មរបស់លោកនៅលើទឹកដីសហរដ្ឋអាមេរិកចាប់តាំងពីថ្ងៃទី27ដល់ថ្ងៃទី30ខែកញ្ញាទទួលបានជោគជ័យទោះបីជាមានក្រុមគាំទ្រអតីតគណៈបកប្រឆាំងធ្វើបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកក្តីលោកបណ្ឌិតកិនភីប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិកម្ពុជានៃរាជបណ្ឌិតសភាកម្ពុជាបានលើកឡើងថាគឺជាភាពជោគជ័យមួយរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាក្នុងបេសកកម្មរបស់លោកនៅសហរដ្ឋអាមេរិកបាទខ្ញុំយល់ថាវាជាបេសកកម្មមួយដែលកម្ពុជាទទួលបាននូវជោគជ័យដោយសារតែកម្ពុជាក្នុងឋានៈជាសមាជិកអង្គការសហជីវជាតិគឺយើងបានបំពេញកាតព្វកិច្ចក្នុងនាមជារដ្ឋជាសមាជិកហើយយើងបានថ្លែងនូវអ្វីដែលជាគោលជំហរនយោបាយការបរទេសរបស់ខ្លួនក៏ដូចជាតែហៅថាវិធានការជាអន្តរជាតិមួយចំនួនចំពោះមុខមហាសន្និបាតអង្គការសហជាតិមានន័យថាយើងបានបញ្ជាក់ចំហររបស់យើងក្នុងនាមជារដ្ឋអធិបតេយ្យមួយអញ្ចឹងទេនេះគឺជាជោគជ័យមួយក្នុងការចូលរួមរបស់កម្ពុជាលើឆាកអន្តរជាតិជាពិសេសគឺមហាសន្និបាតអង្គការសហជាតិនេះបាទជ
ាទីប្រឹក្សារបស់រដ្ឋាភិបាលកម្ពុជានិងជាជនបរទេសមួយរូបក្នុងចំណោមទីប្រឹក្សាជាជនបរទេស11រូបគឺលោកបណ្ឌិតរ៉ាអ៊ូលម៉ាក់ជេណាបានអះអាងតាមសារអេឡិចត្រូនិកប្រាប់វិទ្យុបារាំងអន្តរជាតិថាដំណើរទស្សនកិច្ចរបស់ប្រមុខរដ្ឋាភិបាលកម្ពុជានៅអង្គការសហប្រជាជាតិរួមទាំងមន្ត្រីសំខាន់ៗរបស់លោកមួយចំនួនទៀតគឺជាជោគជ័យពិតប្រាកដមួយផ្នែកទំនាក់ទំនងការទូតរបស់កម្ពុជាបាទតាមលោកបណ្ឌិតរ៉ាអ៊ូលម៉ាក់ជេណាជោគជ័យនេះផ្អែកលើហេតុផលដូចខាងក្រោមទី1មានការទទួលស្វាគមន៍យ៉ាងកក់ក្តៅពីអគ្គលេខាធិការអង្គការសហប្រជាជាតិទី2មានការបង្ហាញការគាំទ្រចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីតំណាងរដ្ឋាភិបាលនៃបណ្ដាប្រទេសមួយចំនួនធំដែលចូលរួមមហាសន្និបាតរបស់អង្គការសហប្រជាជាតិនេះមានន័យថាពិភពលោកមិនមែនមានតែសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកនោះទេលោកបណ្ឌិតរ៉ាអ៊ូលម៉ាក់ជេណាបន្ថែមថាព្រឹត្តិការណ៍ទាំងអស់នេះបានធ្វើឲ្យលោកនឹកឃើញពីភាពជោគជ័យនៃទំនាក់ទំនងការទូតរបស់ព្រះបាទនរោត្តមសីហនុនាទសវត្សឆ្នាំ50និង60បាទទោះបីជាកម្ពុជាពេលនោះមានអរិភាពនឹងសហរដ្ឋអាមេរិកក៏ដោយទី3កម្ពុជាត្រូវបានតែងតាំងជាអនុប្រធាននៃមហាសន្និបាតអង្គការសហប្រជាជាតិគឺមានអត្តន័យនយោបាយនិងទី4មានការទទួលស្វាគមន៍ដ៏គួរឲ្យភ្ញាក់ផ្អើលពីក្រុងញូវយ៉កចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំណែកលោកបណ្ឌិតមាសនីអ្នកសិក្សាពីការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយក៏បានចោទជាសំណួរថាតើការលើកឡើងថាបេសកកម្មរបស់លោកហ៊ុនសែនជោគជ័យតើជោគជ័យឬបញ្ហាអ្វីបាទនេះបើសិនជាយើងមើលអំពីរយៈពេលនៃរដ្ឋាភិបាលថ្មីដែលទើបបង្កើតហើយនៅរយៈពេលមកដល់ទល់ថ្ងៃនៃការប្រជុំសន្និសីទអង្គការសហជីវជាតិតោងទៅនឹងបទនយោបាយនៅប្រទេសខ្មែរនេះគឺយើងឃើញថាមានរយៈពេលខ្លីណាបាទហើយការអាងរបស់រដ្ឋាភិបាលទៅលើភាពជោគជ័យហ្នឹងគឺជោគជ័យនៅត្រង់ថាអាចបង្ហាញខ្លួននៅក្នុងសន្និសីទបាននៅក្នុងនាមជាប្រទេសសមាជិកបាទក៏ប៉ុន្តែសម្រាប់និយាយពីរឿងភាពជោគជ័យនោះគឺមិនដឹងថាតើជោគជ័យនេះសំដៅទៅលើស្អីបាទបាទលោកបណ្ឌិតកិនភីប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិកម្ពុជានៃរាជមន្ត្រីភាកម្ពុជាបានលើកឡើងថាជំនួបរបស់ប្រមុខរដ្ឋាភិបាលនិងប្រមុខការទូតកម្ពុជាជាមួយតំណាងរដ្ឋាភិបាលនៃបណ្ដាប្រទេសមួយចំនួនទៀតក៏ជាជោគជ័យមួយទៀតផ្នែកការទូតរបស់កម្ពុជាដែរអានេះគឺក៏ជាចំណុចមួយសំខាន់ដែរដែលយើងអាចនឹងប្រើប្រាស់វេទិកាហ្នឹងប្រើប្រាស់ឱកាសហ្នឹងដើម្បីការបញ្ជាក់ឬក៏ធ្វើរបាយការណ៍ពិតជាក់ស្ដែងអំពីការវិវត្តទៅនៃនយោបាយនៅកម្ពុជាដល់សកលមន្ត្រីជាតិទៅដល់ប្រមុខការទូតនៃបណ្ដាប្រទេសផ្សេងទៀតបានជ្រាបបានយល់អំពីចំហនយោបាយអំពីសកម្មការនយោបាយនៅកម្ពុជាខ្ញុំគិតថាវាគឺជាគេហៅថាជាជោគជ័យមួយក្នុងសង្វៀននយោបាយការបរទេសសង្វៀននយោបាយអន្តរជាតិរបស់កម្ពុជាបើសិនជាគ្មានភាពចាំបាច់ក៏ប្រហែលជាប្រមុខការទូតនៃបណ្ដាប្រទេសទាំងអស់ហ្នឹងគេអត់អាចជួបសន្តិនិរឬក៏សវនាការជាមួយនឹងប្រមុខការទូតនៃប្រទេសកម្ពុជានេះគឺជាការបោះចំហ៊ាននៅក្នុងគេហៅថាមជ្ឈដ្ឋានអន្តរជាតិសហគមន៍អន្តរជាតិដ៏សំខាន់មួយទៀតសម្រាប់ប្រទេសកម្ពុជាបាទលោកអេងឆៃអៀងអតីតមន្ត្រីជាន់ខ្ពស់នៃអតីតគណៈបក្សសង្គ្រោះជាតិធ្លាប់បានថ្លែងពីសហរដ្ឋអាមេរិកប្រាប់វិទ្យុបារាំងអន្តរជាតិថាវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅអង្គការសហប្រជាជាតិគឺជាការហៅទៅស្ដីបន្ទោសប៉ុណ្ណោះអត់តែមានស្អីដែលយើងត្រូវថាគេថាទុកចិត្តគណៈហ៊ុនសែនទេលោកហ៊ុនសែនមកអង្គុយនៅក្នុងកៅអីខ្មែរកៅអីនោះជាកៅអីរបស់ប្រជាពលរដ្ឋខ្មែរមកអង្គុយកៅអីប្រជាពលរដ្ឋខ្មែរនៅពេលនេះមិនមែនបានន័យថាលោកហ៊ុនសែននឹងមានកិត្តិយសទេតែពិតគឺអ
ស់នេះគឺត្រូវវិជ្ជាស្ដីបន្តទៀតបាទអញ្ចឹងរឿងអសនៈរបស់ខ្មែរនៅអង្គការសហជាតិថាគេនឹងមិនអោយរបបលោកហ៊ុនសែនអង្គុយឬក៏បន្តអង្គុយនឹងវាអត់ទេទេគឺចិត្តនឹងថាលើនេះខាងនយោបាយនៅបណ្ដាប្រទេសសេរីមួយចំនួនគឺដូចនៅសាគុបរុកជាបាននិយាយរឿងនឹងជាបាននិយាយពីរឿងអសនៈនឹងចឹងហើយបាទបងប្អូនប្រជាប្រដ្ឋខ្មែរយើងគឺថាសូមអោយរឿងទៅគាត់ថាបើសិនជារដ្ឋាភិបាលប្រទេសសេរីប្រទេសជាតៃមិនទទួលស្គាល់នៅរដ្ឋាភិបាលខុសច្បាប់របស់លោកសែនហ្នឹងរឿងអីដែលអោយរដ្ឋាភិបាលខុសច្បាប់ហ្នឹងគឺអង្គុយលើកអីទៀតអានេះគឺជាចំណុចចាប់ប្រើទោះបីមិនទាន់មានថាមិនទាន់បានបដិញ្ញតំណាងដែលមកពីលោកសែនចេញក៏ដោយប៉ុន្តែជាចំណុចចាប់ផ្ដើមដែលថាគុំអន្តរជាតិហ្នឹងគេនិយាយរឿងហ្នឹងមួយវិញទៀតតំណាងរបស់លោកសែននៅក្នុងវិទ្យការអន្តរជាតិនេះក៏ទៅស្គយទៅទីនោះគឺមិនទៅស្គយដោយស្រួលដោយយីនេះទេទៅស្គយថឹកនៅក្រោមការស្ដីបន្ទោសស្ដីបន្ទោសពីសហគមន៍អន្តរជាតិដូចជាថ្មីៗនេះកាលពីថ្ងៃទី26កញ្ញានេះនៅទីក្រុងស៊ីណែវក្នុងវិទ្យការសិទ្ធិមនុស្សនៅស៊ីណែវនឹងក៏គេបានស្ដីបន្ទោសទៅដល់របបលោកសែនដល់តំណាងរបស់លោកសែននៅប្រចាំអង្គការសហជីវផងដែរបាទលោកបណ្ឌិតគិនភីប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិកម្ពុជាឆ្លើយតបថាអ្វីដែលលោកនាយករដ្ឋមន្ត្រីលើកឡើងនៅអង្គការសហប្រជាជាតិគឺជាភាពជាក់ស្ដែងនៅកម្ពុជាចំណុចទី1គឺចំណុចវិជ្ជមានដែលកម្ពុជាមានហើយត្រូវបានសម្ដេចនាយករដ្ឋមន្ត្រីបានលើកនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិនោះគឺវាឆ្លុះបញ្ចាំងអំពីស្ថានភាពជាក់ស្ដែងនៅកម្ពុជាដែលយើងដឹងថាកម្ពុជាគឺជាប្រវត្តិប្រទេសដែលញោមញីដោយសង្គ្រាមញោមញីដោយការបែកបាក់ជាតិហើយអ្វីដែលយើងបាននឹងកំពុងទទួលមាននៅពេលបច្ចុប្បន្ននេះមានថាជាភាពវិជ្ជមានមួយរបស់កម្ពុជាដែលទទួលបានក្នុងរយៈពេល2-3 ទសវត្សរ៍ចុងក្រោយនេះខ្ញុំគិតថាវាជាការឆ្លុះបញ្ចាំងនូវតថភាពមួយដែលកម្ពុជាកំពុងមានហើយចំពោះការលើកឡើងការថ្លែងរបស់សម្ដេចនាយករដ្ឋមន្ត្រីពាក់ព័ន្ធជាមួយនឹងការចូលជឿជ្រែកពីសំណាក់មហាអំណាចមួយចំនួននៅក្នុងបញ្ហាកម្ពុជានេះយើងគួរតែកត់បីលើកដែរពីព្រោះមហាអំណាចមួយចំនួនដើម្បីសម្រាប់របៀបវារៈនយោបាយរបស់ខ្លួនគឺគេបានគេហៅថាដាក់ចេញនូវយុទ្ធសាស្ត្រនយោបាយមួយចំនួនធ្វើឲ្យមានការអន្តរាគមឬការជឿជ្រែកកិច្ចការផ្ទៃក្នុងបណ្ដាប្រទេសតូចៗមិនថាតែកម្ពុជាទេគឺគេចង់បានប្រទេសទាំងអស់នោះឲ្យឈប់នៅក្នុងអត្តពលឬក៏តែបន្តព្រឹងក៏របៀបនយោបាយរបស់ខ្លួនអញ្ចឹងទេការលើកឡើងនេះក៏បង្ហាញឲ្យមហាអំណាចទាំងអស់មានការចាប់អារម្មណ៍លើនយោបាយរបស់ខ្លួនឡើងវិញគួរតែទុកឲ្យប្រទេសតូចៗគេកំណត់ជោគវាសនាកំណត់ដែលហៅថាផ្លូវដើរការសម្ដែងនយោបាយរបស់ខ្លួនរៀងៗខ្លួនបាទលោកមនិតមាសនេះអ្នកសិក្សាពីការអភិវឌ្ឍសង្គមបើសិនជាយើងនិយាយអំពីការរៀបការរបស់ប្រទេសមួយនឹងមួយប្រខំនោះមានមតិខ្លះគាត់មានការខកចិត្តដោយសារតែមិនឃើញមានអ្វីដែលបានមានការមានឡើងទាក់ទងនឹងបញ្ហានយោបាយនៅកម្ពុជាក្នុងអំឡុងពេលប្រជុំណាក៏ប៉ុន្តែជាធម្មតានៅក្នុងសន្និសីទប្រចាំឆ្នាំនេះគឺនៅក្នុងប្រទេសនីមួយៗហ្នឹងគេឲ្យម៉ោងហ្នឹងតិចតួចណាសម្រាប់ធ្វើការរៀបការអំពីប្រទេសនីមួយៗបាទដូចយើងទៅរៀបការពីស្ថាប័នរបស់ខ្លួនឯងណាមួយអញ្ចឹងបើអញ្ចឹងការរៀបការហ្នឹងគឺត្រូវប្រទេសនីមួយៗទៅបីប្រទេសហ្នឹងមានស្ថានភាពនយោបាយយ៉ាប់យ៉ាងម៉េចក៏ត្រូវទៅនិយាយអំពីអ្វីដែលជាសមតិផលដែលខ្លួនធ្វើបានណាបាទប៉ុន្តែដល់ពេលការតិចដល់ពេលមាននៅខាងចំណុចនៃ
ការរៀបការតាក់ទិននឹងហាមមិនឲ្យគេជជែកនេះអាហ្នឹងវាបានបង្ហាញថាប្រទេសហ្នឹងក៏គង់តែប្រឈមនឹងបញ្ហាវិគុណពីប្រទេសមកចាំងខាងក្រៅណាមួយបានជាយើងបានតែការពារខ្លួនជាខ្លួនមិនឲ្យមានការជជែកពីខាងក្រៅនោះបាទលោកកៅកឹមហ៊ួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីស្របគ្នាមកនៅក្នុងទស្សនកិច្ចរបស់សម្ដេចនាយករដ្ឋមន្ត្រីនេះយើងចាត់ទុកថាជាការជជែកទៅចិត្តចង់ទៅលើនយោបាយការទូតពហុភាគីជាពិសេសក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិដែលសម្ដេចថ្លែងនៅមហាសន្និបាតលើកទី73នេះมันបានមួយខែក្រោយការបង្កើតរដ្ឋាភិបាលថ្មីហើយជាពិសេសជំនួបជាមួយដល់មកកលិកាធិការបងកាសាភិបាលនេះជាជំនួបមួយដ៏ជោគជ័យដែលឯកឧត្តមកលិកាធិការបងកាសាភិបាលគ្រប់គ្រងសម្ដេចជួមរៃក៏គ្រប់គ្រងប្រតិកម្មជាក៏គ្រប់គ្រងរាជថាបកម្មជាផងដែរតរិយមួយទៀតគឺជាឱកាសដែលសម្ដេចជួមរៃបានជួបជាមួយយុវរៃពីប្រទេសនៅប៉ាល់នៅប្រទេសប៊ុលហ្គារីក៏ដូចជាជួបជាមួយអ្នកនាំធុរកិច្ចជាក្រុមប្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកនិងអាស៊ានជាដើមនឹងក្រុមហ៊ុន G នេះដើម្បីជំរុញទីមួយការគៀងគរវិនិយោគផងគឺការពង្រឹងនយោបាយនិងការទូតពាណិជ្ជកម្មផងហើយជាពិសេសទៀតគឺការធានាឲ្យប្រតិកម្មជាយើងបន្តពង្រឹងនយោបាយការទូតពាណិជ្ជកម្មនេះជាមួយប្រទេសផ្សេងៗបាទហើយជាចុងក្រោយខ្ញុំជឿថាអ្វីដែលយើងទទួលបាននៅពេលនេះគឺការគ្រប់គ្រងដល់ប្រតិកម្មជាយើងជាពិសេសទៀតដល់គ្រប់គ្រងដល់រាជធានីកម្ពុជាទៅលើអ្វីដែលកំពុងតែដាក់ប្រត្រូវជាពិសេសទៀតគឺការជំរុញកិច្ចសហការគ្រប់វិស័យទាំងអស់បាទកម្មវិធីនេះសហការឧបត្ថម្ភដោយស្ថាប័នផលិតនៅប្រទេសហូឡង់ជំនាញព្យាបាលសន្លាក់និងសាច់ដុំធ្វើឲ្យការហាត់ប្រាណឬលេងកីឡាមានផែនការត្រឹមត្រូវប្រើមុនពេលអំឡុងពេលនិងក្រោយពេលលេងកីឡាស្ថាប័នមានច្រើនប្រភេទដូចជាប្រេងកូឡាកៅអៀស្ប្រៃជែលឡូសិនប្រេងរឹតកញ្ចប់ត្រជាក់និងបំពង់ហឺតស៊ីវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ0118162222និង0118162222ប៉ាណាដុលអេស្ត្រាជាថ្នាំសម្រាប់បំបាត់ការឈឺចាប់ខ្លាំងឈឺក្បាលប្រកាំងឈឺធ្មេញឈឺខ្នងយ៉ាងឆាប់រហ័សនិងមានប្រសិទ្ធភាពព្រមទាំងមិនប៉ះពាល់ក្រពះសូមសួររកបន្ទះថ្នាំដែលមានការណែនាំជាភាសាខ្មែរដើម្បីសម្គាល់ជាថ្នាំប៉ាណាដុលអេស្ត្រាពិតប្រាកដសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUSISI PAM ផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាទំនើបជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ស្រោបអាលុយមីញ៉ូមនិងសង្កសី មាន5ស្រទាប់ការពារនិងធានា10ឆ្នាំ ISI PAM ជាប់ធន់ជានិរន្តរ៍ ISI PAM ផលិតផលរបស់ក្រុមហ៊ុន ISI Steel ទស្សនៈព្រឹត្តិការណ៍ពិភពលោកកាលពីមួយឆ្នាំមុនពោលគឺក្នុងថ្ងៃទី1តុលាឆ្នាំ2017តំបន់កាតាឡូញ៉ាដែលជាតំបន់ស្វយ័តមួយរបស់ប្រទេសអេស្ប៉ាញបានរៀបចំការបោះឆ្នោតប្រជាមតិស្ដីពីឯករាជ្យនៅក្នុងការបោះឆ្នោតកាលនោះមានប្រជាជនកាតាឡូញ៉ាជាង2លាននាក់បានចូលរួមបោះឆ្នោតនិងមានរហូតដល់ 90% ចង់បានឯករាជ្យផ្ដាច់ចេញពីការគ្រប់គ្រងរបស់រដ្ឋាភិបាលទីក្រុងម៉ាឌ្រីដលូកាពុយដេម៉ង់ដែលជាប្រមុខដឹកនាំតំបន់កាតាឡូញ៉ាជំនាន់នោះបានប្រកាសក្នុងយប់ថ្ងៃបោះឆ្នោតថាប្រជាជនរបស់
ន់កាតាឡូញ៉ាទទួលបានសិទ្ធិក្នុងការបង្កើតរដ្ឋឯករាជ្យមួយក្រោមរូបភាពជាសាធារណរដ្ឋក៏ប៉ុន្តែអ្វីហាក់មិនងាយស្រួលនិងមានដំណើរការទៅមុខដោយការគិតនិងការចង់បានរបស់លោកខាល់ពុយដម៉ង់ទេតាមមួយឆ្នាំក្រោយមកអ្វីទៅជាស្ថានភាពពិតនៅតំបន់កាតាឡូញ៉ាសូមអញ្ជើញស្ដាប់គុយគុនធីរ៉ាឯករាជ្យនេះហើយជាអ្វីដែលប្រជាជននៅក្នុងតំបន់កាតាឡូញ៉ា 90% ចង់បានតាមរយៈសញ្ញាឆ្នោតនៃការបោះឆ្នោតប្រជាមតិកាលពីថ្ងៃទី1តុលាឆ្នាំ2017តែមួយឆ្នាំក្រោយមកឆន្ទៈរបស់ប្រជាជនកាតាឡូញ៉ាកំពុងបន្តជាសុបិនព្រោះតំបន់ស្វាយ័តរបស់ប្រទេសអេស្ប៉ាញមួយនេះនៅតែមិនទាន់ទទួលបានឯករាជ្យនៅឡើយទេលើសពីនេះនៅប៉ុន្មានខែក្រោយការបោះឆ្នោតភាពតានតឹងបានឡើងដល់កំពូលរវាងទីក្រុងបាក់សេឡូននិងទីក្រុងម៉ាឌ្រីដក្រៅពីក្រសោបយកតំបន់កាតាឡូញ៉ាទៅគ្រប់គ្រងជាបណ្ដោះអាសន្នរដ្ឋាភិបាលអេស្ប៉ាញចំនួនលោកនាយករដ្ឋមន្ត្រីម៉ារីយ៉ាណូ រ៉ាហយក៏បានចាប់ខ្លួនអ្នកទាមទារឯករាជ្យនិយមជាច្រើនអ្នកទៀតផងតែមេខ្លោងទៀមទាឯករាជ្យលោកពីដមុនរួមទាំងមនុស្សចំនួន2ឬ3នាក់បានភៀសខ្លួនចេញពីតំបន់កាតាឡូញ៉ាទាន់ពេលក្រោមភ្នែកច្រមុះរបស់ចលនាទៀមទាឯករាជ្យក៏ដូចជាក្នុងចំណោមសកម្មជនរបស់ខ្លួនគឺមានតែខកចិត្តនិងបន្តការតស៊ូជាបន្តទៀតតើអ្វីទៅជាស្ថានភាពពិតរបស់ចលនាទៀមទាឯករាជ្យនៅកាតាឡូញ៉ាពេលនេះនឹងថាតើគំនិតនៃការចង់បានឯករាជ្យរបស់ប្រជាជនកាតាឡូញ៉ានៅបន្តជាបច្ចុប្បន្នភាពដែរឬអត់អ្វីដែលគួរបញ្ជាក់ជាដំបូងនោះគឺថាមួយឆ្នាំក្រោយការបោះឆ្នោតប្រជាមតិស្ដីពីឯករាជ្យនៅកាតាឡូញ៉ាសមាជិកភាពថ្នាក់ដឹកនាំនៅក្នុងជួររដ្ឋាភិបាលអេស្ប៉ាញនិងនៅក្នុងជួររដ្ឋដំណាច់តំបន់កាតាឡូញ៉ាមានការផ្លាស់ប្ដូរទាំងស្រុងនៅក្នុងទីក្រុងម៉ាឌ្រីដលោកពេដ្រូសង់ឆេបានឡើងកាន់តំណែងប្រមុខរដ្ឋាភិបាលជំនួសលោកម៉ារីយ៉ាណូ រ៉ាហយតាំងពីថ្ងៃទី2មិថុនាចំណែកនៅក្នុងទីក្រុងបាក់សេឡូនលោកកាក្លពីដុំងដែលកំពុងភៀសខ្លួនរស់ក្នុងប្រទេសបែលហ្សិកបានបង្ខំចិត្តប្រគល់តំណែងឲ្យលោកគីមតូរ៉ាក្នុងថ្ងៃទី14ឧសភាការផ្លាស់ប្ដូរមុខមាត់អ្នកដឹកនាំនៅអេស្ប៉ាញនិងនៅកាតាឡូញ៉ាបានធ្វើឲ្យទំនាក់ទំនងរវាងទីក្រុងម៉ាឌ្រីដនិងទីក្រុងបាក់សេឡូនស្គាល់ភាពធូរស្រាលមួយកម្រិតលោកពេដ្រូសង់ឆេបានលើកចេញវិញការគ្រប់គ្រងតំបន់កាតាឡូញ៉ាពីសំណាក់រដ្ឋាភិបាលរបស់លោកហើយកិច្ចចរចារវាងភាគីទាំងពីរក៏បានផ្ដើមមានឡើងវិញនារយៈពេលប្រមាណខែចុងក្រោយនេះក៏ប៉ុន្តែលទ្ធភាពនៃការចរចាឈ្មោះទៅរកកិច្ចព្រមព្រៀងមួយដែលអាចទទួលយកបានទាំងអស់គ្នាហាក់ថិតនៅឆ្ងាយនៅឡើយលោកពេត្រូសង់ឆេបានជំទាស់ជានិច្ចនឹងការរៀបចំប្រជាមតិស្ដីពីឯករាជ្យតំបន់កាតាឡូញ៉ាដែលស្នើឡើងដោយលោកគីមតូរ៉ាអ្វីដែលប្រមុខរដ្ឋាភិបាលអេស្ប៉ាញចង់បានគឺការរៀបចំបោះឆ្នោតប្រជាមតិមួយដើម្បីកំណត់លក្ខន្តិកៈថ្មីឲ្យតំបន់កាតាឡូញ៉ាពលផ្ដល់ស្វ័យភាពឲ្យបានច្រើនជាងនេះតែសំណើមួយនេះត្រូវបានថ្នាក់ដឹកនាំនៃចលនាទៀមទាឯករាជ្យបដិសេធយ៉ាងដាច់អហង្ការនីតិវិធីឯករាជ្យជារឿងមិនអាចប្រកែកបានទេនេះជាការថ្លែងរបស់លោកគីមតូរ៉ាមែនទែនទៅឯករាជ្យភាពនៃតំបន់កាតាឡូញ៉ាមិនត្រឹមជាប្រធានរឿងនៃការធ្វើសង្គ្រាមជាចំហរវាងរដ្ឋអំណាចកណ្ដាលនៅទីក្រុងម៉ាឌ្រីដនិងរដ្ឋអំណាចនៅទីក្រុងបាក់សេឡូនប៉ុណ្ណោះទេតែវាក៏ជាប្រធានរឿងនៃការខ្វែងគំនិតគ្នានៅក្នុងសង្គមកាតាឡូញ៉ាគ្នាឯងផងទៀតបន្ទាប់មកប្រធានរឿងដដែលនេះក៏កំពុងពុះចែកក្រុមអ្នកទៀមទាឯករាជ្យនិយមជាពីរដែរគឺក្រុមអ្នកកណ្ដាលនិយមនិងក្រុមអ្នកដាច់ខាតនិយម
នៅក្នុងការបោះឆ្នោតតំបន់កាតាឡូញ៉ានាខែធ្នូឆ្នាំ2017កន្លងទៅគណៈបកឯករាជ្យនិយមរួមទាំងសម្ព័ន្ធមិត្តទទួលបានសម្លេងគាំទ្រចំនួន 47.5% ហើយគណៈបកមិនចង់បានឯករាជ្យរួមទាំងសម្ព័ន្ធមិត្តទទួលបានសម្លេងគាំទ្រចំនួន 43.3%លទ្ធផលប្រកាសគ្នារវាងក្រុមគាំទ្រនិងក្រុមប្រឆាំងឯករាជ្យនៃតំបន់កាតាឡូញ៉ាជាសក្ខីកម្មមួយដែលបញ្ជាក់ថាប្រជាជនកាតាឡូញ៉ាបានយល់ឃើញខុសគ្នាពីរបៀបនៃការកំណត់ជោគវាសនារបស់គេម្នាក់ម្នាក់ចំណែករដ្ឋាភិបាលអេស្ប៉ាញពិតជាមានហេតុផលត្រឹមត្រូវក្នុងការទប់ស្កាត់មិនឲ្យតំបន់កាតាឡូញ៉ាទទួលបានឯករាជ្យផ្ដាច់ចេញពីការគ្រប់គ្រងរបស់ខ្លួននៅថ្ងៃណាមួយឡើយទីក្រុងម៉ាឌ្រីដពិតជាយល់មិនច្រឡំទេថាការប្រគល់ឯករាជ្យឲ្យតំបន់ស្វាយ័តកាតាឡូញ៉ាជាគំរូដ៏អាក្រក់ខ្លាំងណាស់សម្រាប់តំបន់ស្វាយ័តផ្សេងទៀតនៅអេស្ប៉ាញព័ត៌មានកម្ពុជាព័ត៌មានតំបន់និងអន្តរជាតិបទវិភាគបទសម្ភាសនិងបទយោការភូមិសាស្ត្រនយោបាយសុខភាពនិងអនាម័យរៀនភាសាបារាំងប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំងអន្តរជាតិ RFI ទស្សនៈសារព័ត៌មាននៅក្នុងនតិទេសសាព័ត៌មានរបស់យើងនៅថ្ងៃអង្គារនេះយើងមានការរៀបចំជូនដោយសុងសុកភិរីសុស្ដីភិរីសុស្ដីភិរៈភិរីនៅថ្ងៃនេះខ្ញុំបានឃើញកាសែតដែលបានបោះពុម្ពផ្សាយនៅក្នុងប្រទេសកម្ពុជាបានផ្ដោតសំខាន់លើទំព័រមុខតាក់ទងនឹងប្រធានរឿងផ្សេងផ្សេងគ្នាដោយកាសែតខ្លះបានរៀបរាប់ដាក់រឿងសន្តិសុខសង្គមនៅខាងមុខហើយកាសែតខ្លះទៀតដាក់រឿងនយោបាយក៏ប៉ុន្តែជារួមទៅខ្ញុំបានឃើញកាសែតភាគច្រើននិយាយពីបេសកកម្មរបស់លោកនាយករដ្ឋមន្ត្រីទៅសហរដ្ឋអាមេរិកតើមានការលម្អិតខ្លឹមសារពីរឿងនេះយ៉ាងណាខ្លះទៅភារីចាប់ពិតមែនហើយភារៈប្រធានរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកដល់កម្ពុជាគឺជារឿងធំលើទំព័រមុខនៃកាសែតមួយចំនួនប៉ុន្តែកាសែតមួយចំនួនទៀតមិនបានដាក់នៅលើទំព័រមុខទេតែនៅតែចេញផ្សាយរឿងនេះដាក់នៅទំព័រខាងក្នុងដដែលលោកហ៊ុនសែនប្រកាសពីភាពជោគជ័យពេលមកពីប្រជុំនៅអង្គការសហប្រជាជាតិនេះគឺជាចំណងជើងនៅផ្នែកចំហៀងនៃកាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរដែលនៅខាងឆ្វេងរូបភាពកំភ្លើងអាការស្វ័យបាត់ចំនួន25ដើមដែលត្រូវបានសមត្ថកិច្ចរឹបអូសពីផ្ទះមួយកន្លែងខ្ញុំនឹងនិយាយពីរឿងនេះប្រភេរៈនៅពេលក្រោយប៉ុន្តែពេលនេះយើងផ្ដោតពីរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបន្តក្នុងអត្ថបទយ៉ាងវែងអនឡាញរបស់ភ្នំពេញប៉ុស្តិ៍នោះមានរៀបរាប់ពីជំនួបរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងនាយករដ្ឋមន្ត្រីនៃប្រទេសផ្សេងផ្សេងជាពិសេសគឺជំនួបដែលផ្ដល់នៅការចុះកិច្ចព្រមព្រៀងជាមួយអគ្គលេខាធិការអង្គការសហប្រជាជាតិទាក់ទងនឹងបញ្ហាសិទ្ធិមនុស្សនិងសាលាក្តីខ្មែរក្រហមដោយកាសែតនេះបានស្រង់អំណះអំណាងពីទំព័រ Facebook លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រៅពីនោះកាសែតនេះក៏បានសួរយោបល់ពីអ្នកវិភាគនយោបាយទាក់ទងទៅនឹងពាក្យថាជោគជ័យរបស់លោកហ៊ុនសែនដោយអ្នកវិភាគភាគច្រើនអះអាងថារឿងបរាជ័យឬក៏ជោគជ័យគឺវាអាស្រ័យលើថាតើប្រទេសកម្ពុជាក្រោយទស្សនកិច្ចឬក៏ចូលរួមប្រជុំនៅអង្គការសហប្រជាជាតិតើទទួលបានផ្លែផ្កាយ៉ាងណាចំណែកកាសែតរដ្ឋស្វ័យកម្ពុជានិងកម្ពុជាថ្មីដែលសរសេរពីរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរនោះគឺបានចាយមួយទំព័រធំរបស់ខ្លួនតែម្ដងរៀបរាប់ខ្ទេចខ្ទីគ្មានសល់តាំងពីពាក្យពេចន៍របស់លោកហ៊ុនសែននៅលើទំព័រ Facebook និងពេលលោកបានថ្លែងក្នុងវេទិកាអង្គការសហប្រជាជាតិនិងពេលជួបសំណេះសំណាលជាមួយនឹងពលរដ្ឋខ្មែរនៅអាមេរិកបូករួមទាំងសកម្មភាពរបស់លោកប្រមុខដឹកនាំរដ្ឋាភិបាលនៅសហរដ្ឋអាមេរិកប៉ុន្តែកាសែតដែលមានទំនោរទៅរដ្ឋាភិបាលទាំងពីរនេះពុំបានស្រង់ប្រភពពីអ្នកវិភាគដោយភ្នំពេញប៉ុស្តិ៍នោះទេភិរិយ
ដែលកសែតខ្មែរថាមជាភាសាអង់គ្លេសវិញភារៈគឺគេបានសរសេររឿងនេះមិនវែងនោះទេដោយគ្រាន់តែចេញចំណងជើងសាមញ្ញថាលោកហ៊ុនសែនត្រឡប់មកពីទីក្រុងញូវយ៉កបូករួមដោយរូបភាពពីសញ្ញលឹកពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកដល់ប្រលានយន្តហោះអន្តរជាតិភ្នំពេញដែលមានការស្វាគមន៍ពីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលប៉ុន្តែយ៉ាងណាកាសែតនេះបានស្រង់ប្រភពពីអ្នកនាំពាក្យគណៈបកកាត់អំណាចនិងប្រភពពីបកប្រឆាំងរួមនឹងអង្គការសិទ្ធិមនុស្សតាក់ទងទៅនឹងដំណើរបេសកកម្មនេះភារីក្រៅពីរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះមុននឹងខ្ញុំក៏ចាប់អារម្មណ៍ប្រធានរឿងមួយដែលភារីបានបង្ហាញពីកំភ្លើងអាការរឹបអូសក្នុងផ្ទះមួយកន្លែងតើរឿងនេះយ៉ាងម៉េចទៅវិញទៅភារីបានជាកាសែតនាំគ្នាដំឡើងរូបនិងដាក់ទំព័រមុខបែបនេះបានมันខុសទេភិរិយរឿងនេះពិតជានៅលើទំព័រមុខនៃកាសែតភិកច្រើនដែលខ្ញុំសូមផ្ដើមពីភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរតាមភ្នំពេញប៉ុស្តិ៍សមាជិកឃាត់ខ្លួនមនុស្ស8នាក់ជាមួយនឹងអាវុធ28ដើមគឺជាចំណងជើងធំនៅក្រោមរូបភាពកំភ្លើងអាការជាច្រើនដែលត្រូវបានរឹបអូសក្នុងផ្ទះមួយកន្លែងក្នុងសង្កាត់ពងសាំងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញចំពោះខ្លឹមសារវិញត្រូវបានភ្នំពេញប៉ុស្តិ៍សរសេរថាយ៉ាងហោចណាស់មនុស្ស8នាក់ត្រូវបានឃាត់ខ្លួននិងអាវុធចំនួន28ដើមត្រូវបានរឹបអូសក្នុងការបង្ក្រាបក្រុមប្រដាប់អាវុធអាណាធិបតេយ្យក្នុងរាជធានីភ្នំពេញនិងខេត្តចំនួន2ផ្សេងទៀតខណៈដែលសមាជិកកំពុងតែបន្តធ្វើការស៊ើបអង្កេតដើម្បីស្វែងរកមេខ្លោងនិងអ្នកជាប់ពាក់ព័ន្ធនៅក្នុងរឿងនេះតាមសមាជិកដែលបានប្រាប់កាសែតគឺកំភ្លើងទាំងនេះត្រូវពលរដ្ឋនោះយកកប់ទុកក្នុងដីចម្ងាយ4ម៉ែត្រពីក្រោយផ្ទះរបស់គាត់ដែលស្ថិតនៅក្នុងខណ្ឌព្រែកភ្នៅនោះប៉ុន្តែម្ចាស់ផ្ទះដែលជាជនសង្ស័យឈ្មោះវ៉នលេងនោះមិនមែនជាមន្ត្រីជំនាញប៉ូលីសអ្វីនោះទេអគ្គស្នងការរងនគរបាលជាតិនិងជាអ្នកនាំពាក្យផងនោះបានបដិសេធចំពោះការលើកឡើងថាតើអាវុធទាំងនេះជាអាវុធដែលត្រូវបានគេជួញដូរឬក៏ជាអាវុធរបស់ក្រុមចលនាបះបោណាមួយដែលគ្រាន់តែបញ្ជាក់ថាសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវនេះបើតាមព្រំពេញប៉ុស្តិ៍ប៉ុន្តែបើតាមកាសែតរស្មីកម្ពុជាដែលសរសេររឿងនេះដូចគ្នាដែរភិរិយៈគឺបានឡើងចំណងជើងថាប៉ូលីសចាប់ខ្លួនអ្នកជួញអាវុធក្នុងបំណងបះបោប្រឆាំងរដ្ឋាភិបាលកាសែតនេះហ៊ានសរសេរទៀតថាជនសង្ស័យទាំង8នាក់នោះបានសារភាពថាក្រុមខ្លួនចង់ងើបបះបោប្រឆាំងរដ្ឋាភិបាលនិងស្វះស្វែងរកប្រភពហិរញ្ញវត្ថុចំណែកប្រភពពីសមាជិកបានប្រាប់កាសែតថាជនសង្ស័យត្រូវបានបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញរដ្ឋនៃកម្ពុជាបានអះអាងតាមសម្រង់ប្រភពពីអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញថាសាលាដំបងសម្រាប់ចៅប្រក័ណ្ឌជនសង្ស័យទាំង8នាក់ពីបាត់រៀបចំចាត់តាំងក្រុមជនប្រដាប់អាវុធសនិធិអាវុធនិងគ្រឿងផ្ទុះដោយគ្មានការអនុញ្ញាតនិងបាត់ចូលរួមក្នុងក្រុមជនប្រដាប់អាវុធតាមមាត្រា485មាត្រា486និងមាត្រា488នៃក្រមព្រហ្មទណ្ឌភិរិយចំពោះកាសែតខ្មែរថាមដែលឲ្យរឿងនេះជារឿងធំដែរនោះក៏អះអាងថាជនសង្ស័យទាំង8នាក់ដែលពួកគេមានដាក់រូបបង្ហាញក្នុងទំព័រកាសែតតែមិនបានបង្ហាញអត្តសញ្ញាណនោះពិតជាត្រូវបានបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញនិងត្រូវបានចោទប្រកាន់រួចហើយតាមកាសែតខ្មែរថាមជនសង្ស័យទាំង8នាក់មានជាប់សង្ស័យថាជាសមាជិករបស់សមាគមខ្មែររំដោះជាតិឬហៅជាភាសាអង់គ្លេសថា Khmer National Liberation